ឯដីបានអ្នកចកាគេចំគោចំណាញ់ពីព្រោះអីបងប្អូនមើលខែហ្នឹងស្មៅយកទៅណាបងប្អូនស្មៅយកទៅណាណាហើយអ្នកចកាដើយគេធំធំខ្លះ40ហាត់ខ្លះ20ហាត់ហើយសួរគេប្រឡែងគោទៅធំ100ក្បាលស៊ីអស់ហ៎ស៊ីមិនអស់ផងណាអញ្ចឹងទៅគេចំណាញ់គេលក់បានដល់ចំណាញ់គេទូបីគោថោគោថ្លៃមកជាគេដឹងបានបើគោថ្លាំងថ្លៃគេចំណាញ់ច្រើនបើសិនគោចោះថោក៏គេនៅតែលក់បានបងប្អូនទៅមើលអ្នកចការហើយអ្នកចការដែលគេចិញ្ចឹមគោគេគ្មានពីណាគេថតឲ្យបងប្អូនមើលទេគេគ្មានពេលនឹងថតឲ្យបងប្អូនមើលផងណាហើយការចិញ្ចឹមគោដាក់នៅក្នុងចការដែលមានស្មៅដោះស្រាប់ហើយគេចិញ្ចឹមគោបែបដាំស្មៅឲ្យស៊ីហ្នឹងវាចំណាញ់ហើយចំណាញ់ចំណាញ់យ៉ាងម៉េចទី1បងប្អូនអត់ចំណាយទៅលើការទិញចំណីទេហើយចំណីមួយបេ40000ជាងហើយការបាយាហើយនៅកតួកហើយនៅពលកម្មណាសម្រាប់អ្នកចិញ្ចឹមគោដាក់ក្នុងក្រោលអចំណុចទី2បងប្អូនពេលដែលចង់លក់ពេលខ្លះបងប្អូនត្រូវធោឈ្មួញឲ្យគេមកទិញរបស់យើងហើយបើសិនជាបងប្អូនចង់ទុកដូចជ្រូកអញ្ចឹងជ្រូកនៅពេលទុកខុសគ្នាទៅ10ថ្ងៃឬក៏កន្លះខែហ្នឹងគឺចាប់ដើមបែកខ្លាញ់គោវាអត់បែកខ្លាញ់ទេប៉ុន្តែវាត្រូវក្រឡោពេញលក់ហើយស្រាប់តែយើងអត់ចង់លក់យើងទុកបជាវាធ្វើឲ្យគោរបស់យើងវាស៊ីចំណីហើយគោបើខាគោច្រើនវិញក្នុងមួយថ្ងៃបងប្អូនអ្នកចិញ្ចឹមគោសាច់មួយថ្ងៃស៊ីអស់ប្រមាណមិនជាងមួយលានទេណាបើគោច្រើនក្បាលអញ្ចឹងគឺច្រើនណាបងប្អូនចំណាយច្រើនណាខុសតែមួយថ្ងៃឯងឲ្យចុះបើខុសកន្លះខែហើយគេទិញគោមិនមែនប្រកាសថាដូចអ្នកស្គាល់គ្នានៅស្រុកអីស្មានទិញថ្ងៃហ្នឹងគេចាប់ភ្លាមហ៎មែនទេណាផ្ញើសិនអីសិនអញ្ចឹងទៅអញ្ចឹងបងប្អូនស្អីស្អីទាំងអស់ហ្នឹងបងប្អូនអត់គិតទេអត់យកវាមកគិតអាលុយដែលយើងចាយទៅហ្នឹងណាយើងអត់ដឹងចំណាញ់ខាតទេដឹងតែចេញដើមទេណាខ្ញុំធ្លាប់ហើយអាយើងចៃរចនាសម្ព័ន្ធបែបលក្ខណៈយើងតូចតាចយើងខ្ជិលគិត10000 20000 30000 40000នេះយើងខ្ជិលគិតយើងត្រូវចាំពាក្យមួយថាសុខចិត្តពេលចាញ់ដូចថាយើងពេលយើងកំពុងរោស៊ីក្រត់ក្រមល្អជាងពេលដែលយើងអត់ក្រត់ក្រមពេលរោប៉ុន្តែតលាយពេលយើងដើរលេងបាទស្រាប់តែឧទាហរណ៍ថាយើងសុខចិត្តក្រត់ក្រមពេលយើងរោចុះណាពេលយើងរោស៊ីរាល់ថ្ងៃហ្នឹងក្រត់ក្រមវាចុះដល់ពេលយើងចេញដើរយើងដើរឲ្យសុបាយយើងកុំគិតរឿងថាដើរឬក៏យើងធ្វើប៉ុនហ្នឹងយើងគិតថាអូអញធ្វើប៉ុនអស់មួយលានណាតិចទៅវិញខ្វះលុយខ្វះអីចាយអញ្ចឹងអាហ្នឹងបើយើងធ្វើអញ្ចឹងអត់កើតទេប៉ុន្តែបើពេលយើងហៅយើងអីយើងត្រូវគិតណា10000 20000ក៏គិតដែរ